ប៉ុន្មានថ្ងៃមុននេះក្រុមហ៊ុន Adobe បានបំពាក់បច្ចេកវិទ្យា AI នៅលើ Adobe Photoshop នោះគឺ Generative Fill ដែលមុខងារមួយនេះដំណើរការទៅបានដោយបច្ចេកវិទ្យា AI មុខងារមួយនេះគឺបានជួយសម្រួលនិងបំពេញចន្លោះប្រហោងដែលប្រើប្រាស់ដោយបញ្ញាសិប្បនិម្មិតគ្រាន់តែអ្នកទាំងអស់គ្នាធ្វើការ select នៅលើទីតាំងយើងចង់បំពេញបន្ថែមហើយបន្ទាប់មកអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការចុចនៅលើពាក្យ Generative Fill ទៅនោះបញ្ញាសិប្បនិម្មិតនឹងធ្វើការកែសម្រួលនិងបំពេញបន្ថែមនៅចន្លោះខ្វះខាតនៅរូបភាពរបស់យើងឬក៏មួយទៀតនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការ select ទីតាំងណាមួយនៅក្នុងរូបភាពហើយអ្នកទាំងអស់គ្នាគ្រាន់តែសរសេរនៅអ្វីដែលអ្នកទាំងអស់គ្នាចង់បានបញ្ញាសិប្បនិម្មិតនឹងធ្វើការបំពេញបន្ថែមឲ្យយើងហើយប៉ុន្តែទាមទារអ្នកទាំងអស់គ្នាចេះភាសាអង់គ្លេសតែមិនអីទេអ្នកទាំងអស់គ្នាចូលទៅក្នុង Google Translate ទៅជាការស្រេចសម្រាប់មុខងារមួយនេះគឺនៅក្នុង version សាកល្បងដូច្នេះវាធ្វើការមិនទាន់បានល្អនៅឡើយទេអរគុណសម្រាប់ការតាមអាន Follow ខ្ញុំសម្រាប់វីដេអូក្រោយៗទៀត